បានច្បាស់តែម្ដងអ្នកណំពាកស្នងការរដ្ឋាភិបាលរាជជំនាញភ្នំពេញបានធ្វើការណែនាំបន្ថែមដល់នគរបាលចរាចរណ៍ជុំវិញករណីប៉ាត់ស្ដាំពេលភ្លើង stop ពអក្រហមបើគ្មានឧបសគ្គកុំហាក់ពីនៃអីសេវាគមព្រមឹកវល់មកកាន់នីតិព័រមៀនជៀតនឹងអន្តរជាតិថ្មីថ្មីពី channel youtube <coughs> ក៏ដូចជា facebook page admin stangda បបៃប្រចាំមេនជាការពេញចិត្តនៅការផលិតជឿវីដេអូថ្មីថ្មីរបស់ admin standard នោះសូមកុំភ្លេចចុចពាក្យជាវឬកង Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្ទាប់ទៅទៀតនៅក្នុងដាញ់យោងតាមសាសំឡេងរបស់លោកវិរៈសនីឯកសានសុកសីហាណែនាំពាក្យស្នងការរដ្ឋាណចក្របាលរាជជធានីភ្នំពេញនៅថ្ងៃទី13ខែសីហាឆ្នាំ2022 បានធ្វើសេចក្តីណែនាំបន្តតាមដល់នគរបាលចរាចរណ៍ដែលចាប់ហាក់ពិន័យប្រជាពលរដ្ឋនៅតាមគោលដៅនានាក្នុងរាជធានីភ្នំពេញសាសំឡេងរបស់លោកវិរៈសនីឯកសានសុកសៃហាដែលយើងទទួលបាននៅក្នុងក្រុម Telegram បានណែនាំដល់នគរបាលចរាចរណ៍ចំនួន3ចំណុចធំធំទី1ករណីភ្លើងស្តប់ បើសិនភ្លើង stop ពណ៌ក្រហមអ្នកបើកបរបន្តស្ដាំក្នុងស្ថានភាពក៏មានគ្រោះថ្នាក់សូមកំហកពីណីញទី2ករណីភ្លើងលឿងនៅពេលអ្នកបើកបរជិះហុចកំនោះផ្លូវដើរទៅបលូតភ្លើងលឿងសូមបាទក៏សូមកំហកពីណីញគឺត្រូវអបរំណែនាំបន្ថែមទី3 ចំណាយនគរបាលនៅតាមគល់ដៅសម្រួលចរាចរសូមកុំអោយคล้ายទៅជាគល់ដៅអនុវត្តច្បាប់ចរាចរការណែនាំបន្តែមរបស់លោកសានសុកសីហាបានធ្វើឡើងបន្តពីមន្ត្រីនគរបាលចរាចរនៅតែផ្នែកពុលរងខុសពីការណែនាំហើយក៏មានការប្រដឹងពីប្រជាពលរដ្ឋទៅកាន់ស្នងការរដ្ឋាភិបាលនគរបាលរីកជាទីនេះភ្នំពេញផងដែរតើតួងទៅនឹងបញ្ហានេះ ណាប្រិមត្តណាបាទ yeah. ឃើញថាលំបាក់បន្តិចណាប្រិមត្តណាដ so ោយ <un> សារ mm ត -hmm. ែជាពលរដ្ឋយើងមួយចំនួនគាត់បានយល់អំពីច្បាប់នឹងហើយគាត់ឃើញភ្លើង stop ក្រហមគាត់ឡើងបត់ស្ដាំផ្លេតបាទប៉ូលីសចរាចរណ៍មួយចំនួនបាទមួយចំនួនតូចទេណាខ ọt ផ្លេតបាទខ ọt ផ្លេតទៀតស្អាត រឿងរាវនេះគឺអេដមីនស្តង់ដាក៏ធ្លាប់ជួបដែរបាទធ្លាប់ជួបខ្លួនឯងតែម្ដងដល់ប្រិមមណាបាទធ្លាប់ជួបអញ្ចឹងខ្ញុំក្នុងនាមខ្ញុំជាប្រជាពលរដ្ឋមួយរូបនេះខ្ញុំក៏បានជម្រាបទៅបាទកាន់បងបងនគរបាលចរាចរណ៍ប្រថាថាខ្ញុំបានដឹងអំពីសេចក្តីណែនាំរបស់អ្នកណែនាំពាក្យស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញ ថាផ្កាស្បកក្រហមអាចមានសិទ្ធឡើងស្ណាំដៃបានបាទខ្ញុំនិយាយច្រើនណាស់តម្រាំតែគាត់នេះព្រមអាចតែណាព្រមខ្ញុំនិយាយច្រើនណាស់តម្រាំតែគាត់អាចតែអញ្ចឹងឥឡូវនេះគឺមានពជាពលរដ្ឋនឹងបដងទៅកាន់ស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញទៀតបញ្ហានិងដោះដ ਾਇ លព្រៃមាត់ ធ្វើអានអ្នកណោមពាកនឹងគឺចិញ្ចមកស្រ ாய் បំភ្លឺនិងបញ្ជាក់បន្ថែមម្ដងទៀតអញ្ចឹងខ្ញុំក៏សូមថ្លែងអំណរគុណដល់លោកវរៈសនីឯកសានសុកសៃហាអ្នកណោមពាកស្នងការរដ្ឋាភិបាលរាជធានីរាជធានីភ្នំពេញសម្រាប់ការក្រើនរំលឹកដល់មន្ត្រីក្រមអាវាទមួយចំនួនឲ្យអនុវត្តច្បាប់បាទតាមសេចក្តីណែនាំបាទតាមសេចក្តីណែនាំតែមន្ត្រីនគរបាលមួយចំនួនតូចហ្នឹងគឺ គាត់នៅតែខូចអញ្ចឹងប្រិយមិត្តបាទខ្ញុំនិយាយការពុតបាទនៅខ្ញុំនិយាយការពុតតាមបន្ត្រីល្អល្អច្រើនណាស់បាទច្រើនណាស់អញ្ចឹងតាកតតឹងតឹងព័ត៌មាននេះបងប្អូនចែករំលែកបន្តទៅទៀតផងហើយបើសិនជាលើកទៅលើសលួសត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែពីទូជាចុងក្រោយ admin standard សូមជម្រាបលា